គ្រូមើគ្រូទូទាយគ្រូវេទមន្តមុននឹងទាយមុននឹងទូទាយក៏អញ្ជើញគ្រូនឹងមកដែរប៉ុន្តែក៏មុននឹងដាល់គ្នាក៏គេមាន
បាច់គេថ្វាយគ្រូយ៉ាងដែរអញ្ចឹងសុទ្ធតែមានគ្រូខាងដើមមុនទាំងអស់បងអញ្ចឹងយ៉ាងណាមិញចំណែកខាងយើងធ្វើបុណ្យយើងមុននឹងចាប់ដើមគោរពធ្វើបុណ្យក៏យើងត្រូវរកគ្រូយើងគឺព្រះនឹងឯងបងណាយើងត្រូវគោរពពីពុទ្ធគុណធម្មគុណសង្ឃគុណគឺព្រះនឹងជាគ្រូមុនយើងបងដើម្បីយកមកជាទីពឹងទីរលឹកស្មើនឹងជីវិតរបស់ផងយើងបងអញ្ចឹងហើយបានជាយើងធ្វើអីនេះមួយមួយយើងមិនអាចបំភ្លេចព្រះបានទេបងណាយើងត្រូវគោរពព្រះជាមុនសិនហើយដល់បន្ទាប់មកទៅយើងសំសិលបងណាអញ្ចឹងការសំសិលយើងយកដឹងហើយដល់បន្ទាប់មកទៀតទៅយើងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តបងហើយការចម្រើនព្រះបរិត្តហ្នឹងសុទ្ធតែជាធម៌ដ៏សំខាន់របស់ព្រះសម្មាសម្ពុទ្ធក្នុងមួយមេមួយមេសុទ្ធតែមានអត្ថន័យណាដូចជាលោកគ្រូចៅអធិការបានសូត្របាញ់នេះច្រើនមេណាស់ជាភាសាដូចមេបរិធានតោអីជាដើមបងណាមេបរិធានតោហ្នឹងមកពីកាលីក្នុងក្រុងវាសលីហ្នឹងកើតជំងឺអាវាតរោគអាទីក្រុងហ្នឹងជំងឺធ្វើឲ្យមនុស្សរាករូសរាករូសឲ្យស្លាប់ពេញនគរវាសលីហ្នឹងទាំងអស់ដោយសារអីដោយសារកើតទូលភិទ្ធរាំងភ្លៀងណាដល់រាំងភ្លៀងហ្នឹងច្រើនឆ្នាំទៀតទៅធ្វើឲ្យមនុស្សយើងហ្នឹងរត់ទឹកប្រើប្រាស់មិនបានក្តៅក៏វាកាន់តែក្តៅទៀតទៅក៏ឲ្យមនុស្សនៅក្នុងនគរវាសលីហ្នឹងមានជំងឺឈឺរាករូសស្លាប់គ្រប់គ្រប់គ្រាស្ទើរតែទាំងអស់បាទដល់ជាងទៅក៏សាកសពនៅទីនោះស្លាប់ស្អុយពេញទាំងអស់ពេលនោះក៏បើសម្មាសម្ពុទ្ធជាម្ចាស់នៃយើងបាននិមន្តទៅទៅវេសាលីទៅបងណាមុននឹងទៅទេវតាក៏បានជម្រះនៅសាកសពដែលស្លាប់ស្អុយនៅពេញនគរវេសាលីហ្នឹងបាននេះថាបងអោភ្លៀងបងណាទេវតាបងអោភ្លៀងនឹងមកជុកចប់មកហូរពីវាលពីកាលរហូតឲ្យបាត់ស្អុយនៅសាកសពទាំងអស់ហូតរស័តរសាយបាត់អស់លីងពេលនោះក៏ព្រះសម្មាសម្ពុទ្ធលោកនិមន្តទៅបងណាដល់និមន្តទៅអញ្ចឹងក៏លោកបានសូត្រនៅបរិធានតោហ្នឹងដើម្បីជម្រះនៅនគរហ្នឹងកុំឲ្យមានអានឹងកើតជំងឺទូលភិទ្ធហ្នឹងតទៅទៀតដើម្បីឲ្យនៅនគរវេសាលីហ្នឹងឲ្យបាត់មាននៅជំងឺអហិវេតរោគឲ្យបាត់បង់នៅអ្វីអ្វីដែលអន្តរាយកាលពីមុនមកតាំងបានមកហ្នឹងពុទ្ធលោកបានសូត្រនៅបរិធានតោហ្នឹងដើម្បីកន្លោះទឹកនៅក្នុងគោហ្នឹងរហូតដល់រោគរហូតដល់ឧបទ្រពចង្រៃអត្តបាទព្រីបីសាច់ហ្នឹងក៏បាក់បបផ្លោកផ្លាច់បាត់អស់ទៅប៉ុណ្ណារហូតដល់គោហ្នឹងបានសុខចម្រើនបន្តទៀតទៅណាអាហ្នឹងធោបរិធានតោខ្ញុំណាបាទចឹងនៅក្នុងធោដែលលោកសូត្រនីមួយមួយសុទ្ធតែមានន័យហើយសុទ្ធតែស័ក្តិសិទ្ធិទាំងអស់ខ្ញុំណាចឹងហើយបានជាពិធីមុតសេសេតែតែធ្វើជាពិធីនិមន្តប្រសង13សូត្រមុនចឹងបាទចឹងដូចជានៅក្នុងពេលនេះអាចង់លើកបច្ច័កអំពីបុណ្យរបស់ញោមឈុនហៀងដែលគាត់បានធ្វើនៅក្នុងនេះដោយសារកូនចៅប្រុសស្រីរបស់គាត់មានកតញ្ញូកតៈវេទិតាធោដល់ល្អចេញអំពីបេះដូងពិតពិតរបស់កូនបង្កត់បាទចឹងកូនបង្កត់បើតាមអាត្មាដឹងនៅទីនេះអាត្មាគង់នៅទីកន្លែងនេះអស់រយៈពេល9ឆ្នាំមកហើយចឹងដឹងថាញោមហៀងបានធ្វើបុណ្យបច្ច័យ4រួចមកហើយណាហើយនឹងបុណ្យកឋិនទានក៏រួចមកហើយគឺថាបុណ្យបង្កត់បានធ្វើច្រើនលើកច្រើនដងហើយរហូតមកដល់លើកទីទៀតហ្នឹងថាបច្ច័យដឹងពីលើខ្ញុំណាចឹងដឹងប៉ុណ្ណឹងប៉ុន្តែពីមុនមកទៀតញោមអាចដឹងខ្លួនឯងហើយច
្ចឹងការដែលយើងបានធ្វើបុណ្យមកបណ្ណៃនេះមិនមែនចេះតែធ្វើធ្វើបានទេប៉ុណ្ណាដោយសារធ្វើបានអាស្រ័យដោយសារកូនចៅប្រុសស្រីប៉ុណ្ណាមួយហើយមួយទៀតដោយសារម្ដាយមានឧបនិស័យចំពោះបុណ្យខ្សែផ្សំគ្នាមកវាព្រមព្រៀងគ្នាមកធ្វើទៅជាបុណ្យបានតែបើសិនណាម្ដាយមិនជាអ្នកបុណ្យមិនជាអ្នកទានទេកូនក៏មិនមានចំហាយធ្វើបុណ្យយ៉ាងដែរចឹងដោយសាររួមផ្សំគ្នាជាមួយម្ដាយផងជាមួយកូនផងដោយសារម្ដាយធ្វើល្អដល់ម្ដាយនឹងមានកូនមកកូនហ្នឹងក៏ធ្វើល្អដែរប៉ុណ្ណាកូនហ្នឹងសុទ្ធតែល្អដែរហ្នឹងដោយសារអីដោយសារម្ដាយជាអ្នកមានធម៌មានអាដល់ម្ដាយមានធម៌មានអាចឹងទៅក៏បានព្រៀនបដៅកូនចៅហ្នឹងឲ្យដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបដឹងគុណដឹងទោសចឹងទៅកូនហ្នឹងក៏ចេះធ្វើតាមហ្នឹងចឹងដែរប៉ុណ្ណាចឹងអាស្រ័យហេតុនេះបុណ្យតាំងបាមានដែលយើងបានធ្វើនៅក្នុងពេលនេះក្តីធ្វើពីមុនមកក្តីដោយសារកើតឡើងអំពីកតញ្ញូកតវេទីពាក្យថាកតញ្ញូកតវេទីហ្នឹងបានន័យថាដោយសារកូនចៅបានដឹងនៅឧបការៈគុណចំពោះញោមប៉ុណ្ណាកូនចៅបានដឹងគុណចំពោះញោមបានដឹងគុណចំពោះញោមហើយក៏តែងតែមានកតវេទីដើម្បីធ្វើតបស្នងសងគុណចំពោះញោមប៉ុណ្ណាចំពោះញោមឈុនហៀងប៉ុណ្ណាដោយសារអីដោយសារញោមឈុនហៀងមានឧបការៈគុណមកលើកូនចៅប្រុសស្រីនឹងច្រើនអញ្ចឹងញោមដឹងទេញោមឈុនហៀងដឹងទេដឹងថាញោមមានឧបការៈគុណមកលើកូននឹងមានធัวប្រមាណញោមដឹងទេអត់បាន5កញ្ញាចុះតែមានឧបការៈគុណមុនគេបំផុតមកលើកូនប៉ុណ្ណាណែឧបការីជុំជុំដែលមានឧបការៈគុណធំជាងគេបំផុតមកលើកូនញោមដែលមានឧបការៈគុណមកលើកូនហ្នឹងមានធម៌ពុទ្ធយ៉ាង9ណាញោមបានចិញ្ចឹមកូនមកបានប៉ុណ្ណេះនេះដោយសារញោមមានធម៌9ញោមណាមានព្រមវិហារធម៌9សង្កហធម៌5ណែបោកមក9ញោមរហូតឲ្យយើងមានវ័យធំមានក្រុមគ្រួសារមានកូនមានចៅសពថ្ងៃហ្នឹងដោយសារគាត់មានធម៌9អញ្ចឹងធម៌9របស់ម្ដាយមាន2ផ្នែកផ្នែកទី1ហៅថាព្រមវិហារធម៌9យ៉ាងផ្នែកទី2ហៅថាសង្កហធម៌5យ៉ាងបាទអញ្ចឹងបោកមក9 9ហ្នឹងស្មើសូមរៀបរាប់ម្ដងមួយម្ដងមួយផ្នែកទី1ហៅថាព្រមវិហារធម៌4ព្រមវិហារធម៌4យកដល់ហើយទី1មេត្តាទី2ករុណាទី3មុទិតាទី4ឧបេក្ខាដែលប្រសាមាសាពុទ្ធឲ្យឈ្មោះហៅថាព្រះព្រមឲ្យឈ្មោះព្រះព្រមហ្នឹងដោយសារមានធម៌4អញ្ចឹងមេត្តាការរាប់អានណារាប់អានគូចៅប្រុសស្រីរបស់យកណាតាំងពីចុះចាប់បដិសន្ធិនៅក្នុងផ្ទៃនិយាយរួមថាតាំងពីចាប់ដៃគ្នាជាគូស្វាមីរបស់ញោមប្រុសញោមស្រីមកមានបំណងមួយហៅថាចង់បានកូនបានដែរកូនចឹងណារាប់អានឆ្លាញ់ក៏បានដែរញោមមានចិត្តចឹងទេមានមេត្តាតាំងពីញោមចាប់ដៃគ្នាគូស្វាមីភរិយាមកតែតែបានមានទំនួលកូនមកមានមេត្តាធัวហើយណាចង់រាប់អានទី1ធัวទី2ករុណាករុណាមានន័យថាអាណិតអសូរណាអាណិតអសូរកូនពេលតែកូនប្រសូតចេញចាប់ពីផ្ទៃនៃបដាមកតែតែអាណិតអសូរកូនគ្រប់ពេលគូលាទោះបីទៅធ្វើការងារមានយើងហត់ហេវនឿយយ៉ាងណាក៏នៅតែនឹកកូនយ៉ាងនេះមកឃ្លានហេវយ៉ាងណាក៏មកឲ្យកូនបាវ
ឲ្យកូនទទួលទានអីឲ្យសិនដែរបើយើងទៅទទួលដំណេកឬក៏ទទួលបាយក្រោយមានអញ្ចឹងខ្ញុំចាំអូនចាំអូនចាំមេរីប៉ទី3ក្រុមហេធោទី3មុគីតាមុគីតាហ្នឹងបាទគេចិត្តហ្នឹងតន់តូនរងកូនចិត្តណាទោះបីកូនធ្វើអីមកលើខ្លួនបែបណាក៏នៅតែតន់តូនទេខ្ញុំថាអ្នកដតីមិនបានទេអ្នកដតីតែហ៊ាននិយាយមើលងាយតិចតួយហ្នឹងគឺមិនបានទៅអសោះដៅឈុលមកហើយបាទកូនខ្លួនឯងអាចដាក់ក្បាលក៏អត់យកដៃយកមកទៀបក្បាលយកជើងមកធាក់ក្បាលក៏អត់ដែរអត់អីខ្ញុំណាលុបញ៉ាំបាយលិចរយទៅញ៉ាំបាយពុះអីហ្នឹងបត់ជើងបត់ដៃដាក់មកហីក៏មិនអីដែរអត់ជិះខ្ពើអត់ជិះខ្ពើទេនៅតែចិត្តតន់តូនកូនកូនទៀតទេអញ្ចឹងខ្ញុំបាទស្ដាប់បានទេបងបើសិនថាកូនហ្នឹងមកទោះអាកូនហ្នឹងខ្វាក់កូនហ្នឹងខ្លង់កូនហ្នឹងគួកូនហ្នឹងកងងងំហ្នឹងក៏នៅតែឆ្លាក់ឡើងយកបោះចោលទេចោលកោទេខ្ញុំណាព្រមមកវិហារធម៌ទី4អុបេខាអុបេខាបាននេះតាំងចិត្តជាកណ្ដាលឥតមានស្អប់កូនស្រីសុកូនប្រុសអីចង់បានកូនប្រុសមកស្អប់កូនស្រីអត់បានកូនស្រីមកស្អប់កូនប្រុសគឺអត់ទេណាគឺឆ្លាញ់នឹងអស់ឲ្យតែកូនយើងយកអញ្ចឹងឯងហងៃអញ្ចឹងឯងគុណតាំងចិត្តកណ្ដាលឆ្លាញ់កូនស្មើនេះខ្ញុំកណាមេនេះអីថាលេងទីខ្ញុំអត់មកអត់ជឿខ្ញុំទៅឆ្លាញ់កូនស្មើនេះទេយើងតិចទេខ្ញុំលោកទៀងលើកូនណាមួយមកខ្ញុំអត់ដឹងតែល្អទេចឹងស្មើខ្ញុំល្អធ្វើជាម្ដាយល្អណាបានឆ្លាញ់កូនស្មើល្អហើយតាលំអៀងហ្នឹងអត់ល្អទេហ្នឹងហើយអត់ល្អទេបើតែយើងជឿថាគាត់ស្មើហើយព្រោះអីព្រោះកូនគាត់ឥឡូវមកស្រុកគ្នាហ្នឹងក៏មកធ្វើបុណ្យស្រុកគ្នាហើយបើសិនណាបាត់មួយណាមួយហ្នឹងខឹងញោមអៀងហើយបានអត់មកបើឥឡូវកូនមកទាំងអស់នេះហើយមានន័យថាគាត់អត់លំអៀងទេណាគាត់មកទាំងអស់មកទាំងអស់គាត់ហ្នឹងបាត់ទាំងអស់ហើយគាត់អញ្ចឹងដោយសារគាត់មានធម៌បួនហ្នឹងហៅថាព្រហ្មវិហារធម៌ណាហើយព្រហ្មវិហារធម៌ហ្នឹងហើយដែលប្រសាមាសំពុទ្ធជាម្ចាស់នៃយើងលោកចាត់ទុកធម្មតាយើងជាព្រះព្រំអញ្ចឹងណាឲ្យឈ្មោះហៅថាព្រំហ្នឹងគឺថ្មៃយើងហ្នឹងមិនព្រំណាទេគឺថ្មៃយើងឯងព្រំណាស់យើងទៅបន់ព្រំនោះណាមិនដូចថ្មៃយើងហ្នឹងទេថ្មៃយើងហ្នឹងឯងក៏ព្រំថែរសាគ្រប់ពេលពលាទាំងអស់ណាស់បើព្រំទៅឋានលើគ្មានដឹងអីទេមិនថែរសាយើងឯងយើងអុជធូបអុជទៀនបន់ស្រន់យ៉ាងណាក៏ថែរសាបាត់អញ្ចឹងហ៎ញោមណាស់ណាស់ដើរឃើញបន់ហ្នឹងតែបងម៉ែយើងហ្នឹងហើយព្រំបើអាហ្នឹងហៅថាបព្រំណែដោយសារគាត់មានធម៌ប៉ុណ្ណឹងសង្ហៈ5ពាក្យថាសង្ហៈហ្នឹងប្រែថាសង្គ្រោះហើយមុនណាគេហៅថាព្រំមវិហារធម៌វិហារហ្នឹងគេថាទីជំរកទីជំរកឬក៏កន្លែងដែលកូនសម្រាប់ជ្រកហ្នឹងហើយអញ្ចឹងបានគេថាគាត់ឲ្យយើងដឹកមករៀបពីរៀបទៅដល់បងណាតែមិនក៏តែអាចឃើញមុខបានហើយបាទតែឃើញមុខទៀតអានឹងទៅល្អហើយបងចាស់សុំនេះចឹងមែនធួសងទី1ខ្ញុំណាណាធួសងទី2អីគេខ្ញុំដឹកម៉ែនាំទុសីឡោសីឡឹងសមាធិទេដឹកនាំម៉ែបាទនេះថាបងកត់មិនតាន់មានសិលដឹកនាំគាត់ឲ្យសុខសិលឡើងបងគាត់មានសិលទេខ្ញុំណាមានហើយចឹងអត់មានពិបាកទៀតទេមករងឲ្យសិលហ្នឹងហើយគាត់សុំសិលមិនជាប្រយោជន៍ទៅគាត់ណាប្រយោជន៍យើងក៏អត់មានផងមានន័យថាតើគាត់សុំសិលគាត់ស្លូតហើយគាត់អត់ស្ដីឲ្យយើងទេពួកអីពួកគាត់កាន់សិលហើយគាត់មានទៅជេរទៅបញ្ចោអីយើងដល់ទៀតយើងធ្វើខុសហើយក៏បាក់ជេរដែរពួកអីពួកគាត់សុំសិលហើយហ្នឹងហើយប្រយោជន៍ហើយខ្លាំងជាងទៀតខ្លាំងណាស់ទៅ
ជឿតាអាត្មាទៅឲ្យតែគាត់សុំសិលទៅយើងសុខហើយយើងបញ្ជាក់ហើយអាត្មាសុំទៅអាត្មាហើយណាគាត់មក8សុខគេយកសុខគេមិនបានយ៉ាងនេះអាត្មាសាសថាខ្ញុំឆប់ហើយបាទខ្ញុំបានស៊ីពេលអស់ទៀតហើយបាទទី3ណាចាំដឹកនាំឲ្យគាត់មានសិលទៅបានសុខទាំងអស់គ្នាគាត់សុខខ្លាំងជាងគាត់ក៏សុខយើងកូនចៅក៏សុខអ្នកតន្ត្រីក៏សុខដែរណាហ្នឹងហើយសុខតាមនឹងស្ពតបាត់ឡប់ជេរពីក្មេងមកអ្ហ្មិចជុកជេរអស់ហើយតែសុំសិលឲ្យបានជេរខ្ញុំជឿថាចិត្តយ៉ាងហ្នឹងហើយអាហ្នឹងអាហ្នឹងធ្វើសងទី2ណាណាតែឲ្យគាត់មានសិលអញ្ចឹងបានន័យថាយើងសុខហើយថែមតើគាត់មានសិលគាត់អស់ពីមនុស្សយើងទៅគាត់ទៅឋានសួគ៌ខ្ញុំណាតែណាមានសិលគាត់ស្លាប់ទៅឋានសួគ៌ហើយគាត់ណាទៅឋានសួគ៌បានន័យថាមានភ្នែកទុតិយទឹកដល់មានភ្នែកទុតិយទឹកកូនចៅអុជធូបបន់ហ្នឹងម៉ែអើយជួយកូនជួយកូនផងគឺសូដល់ផ្លិចគឺដល់ផ្លិចជួយព្រាមណាណាតែបើសិនថាអត់ឲ្យគាត់មានសិលអត់មានសទ្ធាទេគាត់ស្លាប់ទៅអត់មានបានទៅឋានសួគ៌ទៅឋាននរកវិញដល់ឋាននរកខ្លួនគាត់ជួយគាត់មួយផងហើយដល់យើងយើងអុជធូបអីក៏នៅតែអុជបានដែរជួយបានដែរបាទអញ្ចឹងបានយើងឲ្យគាត់សុំសងចំណេញណាណាចាំបានតាមនឹងឲ្យប្រគល់ថាឲ្យសងគុណគាត់ហ្នឹងណាណាហ្នឹងហើយសងគេមកបានប្រយោជន៍ទាំងបច្ចុប្បន្នទាំងរកលោកខ្ញុំជឿចឹងនេះជឿច្បាស់រឿងហ្នឹងច្បាស់មែនទេខ្ញុំណាតែឲ្យគាត់មានសិលយើងរស់នៅអង្គឯងឡៃអាឌីឌូឡៃស្ដីយើងហើយណាហត់ដល់គាត់ស្លាប់ទៅគាត់ទៅឋានសួគ៌ហើយណាចឹងបាននេះទៅពុតណាហើយទៅឋានសួគ៌យកបន់ចាក់កតុយលេក៏ត្រូវដែរមែនតាមកប្រាប់បងយកសក់កូនទៀតហ្នឹងព្រោះតិចទឹកនៃទឹកណាណាជាពិសេសដូចញុំរៀងតទៅទៅឋានសួគ៌ហ្នឹងពុតប្រកបហើយព្រោះចៅចាំតែចាក់កតុយលេទៅខ្ញុំឈប់លេអលេបាក់ទៀតមកអង្គូនទៀតហ្នឹងញ៉ាំចាក់ទៅលេហើយទៅរស់ស៊ីមានហើយតកូនចាក់រស់ស៊ីរស់ស៊ីក៏មានដែរអីមានទាំងអស់អត់តែញោមបានទៅឋានសួគ៌ណាមានទាំងអស់ដល់ទី3ចូលដល់ហៅថាចាគាចាកៈឲ្យលះបងទៅត្រកសម្បត្តិតាមបើបានធ្វើបុណ្យទៅទៀតបើណាហ្នឹងលះបងមាន2ផ្នែកផ្នែកទី1លះបងរបស់ខាងក្រៅផ្នែកទី2លះបងរបស់ខាងក្នុងក្នុងបាននេះថាលះបងចិត្តចិត្តធ្លាប់អាក្រក់ចិត្តធ្លាប់បំណាញ់ចិត្តធ្លាប់កាយធ្លាប់សាហាវអីហ្នឹងគឺដាក់ចោលនេះលះទាំង2គុំចាស់បានល្អតលះទៅចិត្តគ្រាប់មិនលះមិនធ្វើទេបានមកថា2ផ្នែកទី1គាត់ដល់លះចិត្តទី2គាត់ដល់តបបាត់ក្នុងអត់ក៏អត់ហើយអញ្ចឹងលះទាំង2ទី4បញ្ញាយើងធ្វើឲ្យត្រូវមានបញ្ញាគិតគាត់មិនសូវមានបញ្ញាទៅនិមន្តលោកគ្រូចៅអធិការជួយបញ្យល់ឲ្យគាត់មានបញ្ញាផងណាព្រោះប្រពុតលោកសង្កត់ធ្ងន់រឿងបញ្ញាខ្ញុំហ្នឹងយើងធ្វើបុណ្យក៏យើងត្រូវមានបញ្ញាគិតដែរយើងមិនចេះតែជឿជឿហើយក៏មិនចេះធ្វើធ្វើទេហើយធ្វើហើយមានបញ្ញាទៀតបញ្ញាហ្នឹងសំខាន់ខ្ញុំណាចុះសតិសំបញ្ញានោះអីតើអត់ស្អីតែរលឹកសំបញ្ញាហ្នឹងដឹងខ្លួនសតិរលឹកហ្នឹងរលឹកឃើញថាម៉េចផ្លូវផ្លូវបើកឡាដឹងខ្លួនដឹងខ្លួនថាម៉េចកាលណាបើមិនមើលផ្លូវហ្នឹងឲ្យសពគ្រប់ទេមានន័យថាបុកអានេះបុកអានោះធ្លាក់នេះធ្លាក់នោះអត់មានមានសតិច្បាស់ហ្នឹងមានន័យថាបញ្ញាបញ្ញាដឹងច្បាស់ដឹងអត់ខុសបាទដឹងច្បាស់ដឹងខុសដឹងត្រូវដឹងគុណដឹងទោសប្រពុតលោកសំដែងអស់ទៀតថាមុននឹងជឿអីត្រូវយកបញ្ញាមកគិតសិនកុំលឹកសុខភ្លែតជឿភ្លាមណាតើលឹកសុខភ្លែតជឿភ្លាមប្រពុតលោកថាអូអត់កោតទេមានន័យថាអ្នកហ្នឹងជឿប្រាជ្ញាបញ្ញាចឹងយើងមុនជឿអីយើងត្រូវទួររកគល់រកហេតុរកផលឲ្យបានច្បាស់លាស់អាហ្នឹងចាំយើងជឿ
ហើយយើងរកគាត់រកហេតុផលបាត់បាត់លោះនេះជឿជឿខុសបាបតែជឿត្រូវបាទមុនកណាអញ្ចឹងណាដូចក្នុងពុទ្ធសាសនាមានរឿងចោលណាខ្ញុំគាត់ថាខ្លួនអត់មានបញ្ញាអញ្ចឹងខ្ញុំណាបើអត់បញ្ញាខ្លួនត្រូវបាទមុនធ្វើខុសនៅរូបដោយកាលចំនួនពុទ្ធគង់នៅមានលោកព្រះអង្គចេះទេសនាមកណារហូតពុទ្ធតៃបៃតកនឹងចេះអរលីច្បងគាត់ពោសាត់បោញាតញោមបោបច្ច័យបោកូនសិនដល់អញ្ចឹងលោកជាតែឡើងកើឡើងកើឡើងយមយកខ្លួនអស់ចាលួខ្លួនជាធំដល់ខ្លួនអស់ចាខ្លួនជាធំយមគេថាឡៃគេដឹងខុសឡៃដឹងត្រូវដោយសារអាមកពុទ្ធបរិស័ទកាន់ជើងដោយជាធោះច្រើនហ្នឹងហើយមួយទៀតអាមានលុយច្រើនឡៃហើយជឿពុទ្ធជឿបាបគិតតែមកឆ្នេះគិតតែអស់ដែរបងមួយគូដែរប៉ុន្តែគូហើយអត់មានគិតនឹងពុទ្ធបរិស័ទគិតនឹងអីគិតនឹងសមាធិហ្នឹងអត់មួយយើងពុទ្ធបរិស័ទអត់មួយយើងបច្ច័យអីបាទតាមផតអូនពុទ្ធជាងអីនៅក្នុងសាសនានេះកើតមកក្នុងមនុស្សលោកអាយុខ្លីណាស់កុំយករបស់ហ្នឹងមកអស់ចាកាលណាយករបស់ហ្នឹងអស់ចាមនុស្សអើយហ្នឹងហើយអញ្ចឹងនៅតែមិនស្ដាប់មិនស្ដាប់ទៅប្រាប់មកដែរខ្ញុំជាបណ្ដាជួយប្រាប់លោកផងមកឲ្យលោកធ្វើអញ្ចឹងដល់ម្ដាយមើលឃើញខ្ញុំរៀបសការៈអូនទៅចោលលោកកូនចេះចោលរៀបសការៈចោលពុទ្ធបរិស័ទចោលមិនជឿតាមលោកជាបងអីជឿតាមលោកតែជាចောင်းពលប្រាក់ជាមានអូនស្រីមួយពោះទៀតតែជំនាន់មានមួយពិខុសនៃបាទអូនស្រីហ្នឹងក៏លោកបានប្រាប់ដែរថាអូនឯងពោះឲ្យកុំធ្វើតាមលោកបងអូនឯងណាធ្វើជាខុសមកណាអត់ត្រូវតាមពុទ្ធសាសនាទេតែយល់ញាតញោមជាធំមកមិនលោកពៀនគេឯងមិនដឹងធំដឹងអាចឹងរបស់ហ្នឹងជួយបានទេបានយ៉ាងច្រើនណាស់រស់នៅមក100ឆ្នាំទេជួយបានប៉ុណ្ណឹងតែតែងប់ទៅមករស់ខ្លះណាណាស់ដល់អូនហ្នឹងថាអត់ជឿតាមពិភពអីបងជឿតាមអ្នកដែលមានញាតញោមមានពុទ្ធបរិស័ទចោលដល់កម្មជឿតាមម៉ែប្អូនហ្នឹងដល់ទីបំផុតពិភពហ្នឹងទៅគាត់ទៅម៉ែអូនហ្នឹងទៅនរុអស់លីញោមដល់ពិភពហ្នឹងបានប្រាច់ធោះចត់ខ្លួនពិភពយបងអត់និយាយបញ្ជាក់អំពីបញ្ញាធ្វើអីទៅគិតឲ្យមែនទេណាកុំឲ្យដូចមកដាយលោកកុំឲ្យដូចប្អូនលោកកុំឲ្យនេះឃើញចិត្តទេសនាបរោះចិត្តនិយាយបរោះចិត្តដឹកនាំស្រួលស្រួលញោមចិត្តជឿជឿជឿតាមកាន់ជើងតាមចុះឡើងចុះឡើងអានោះដូចម្ដាយបងប្អូនអញ្ចឹងណានៅរស់អត់តន់មកវិញឡងនេះហ្នឹងអត់តន់មកវិញឯងអញ្ចឹងបានហើយរឿងចប់ប៉ុណ្ណឹងខ្ញុំណាចិត្តសូមសិទ្ធពរជ័យសេរីមង្គលបរិសុទ្ធសម្រាប់គ្រប់ប្រការណាក៏ដល់ញោមញោមចង់បានយុគមារទៀតសូមបានដូចនេះណាបាទចិត្តអរស្័យក៏អញ្ចឹងហើយញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏ចាំដែរណាសូមឲ្យញោមបានទទួលនូវពុទ្ធពរព្រះអាយុវណ្ណសុខៈបលៈសេរីណាសម្បត្តិ៣ប្រុសទេវតាសម្បត្តិអស្ចារ្យគឺប្រាណទានណាទីគុណម្ចាស់ព្រមទាំងញាតញោមទាំងអស់មានសេចក្តីផុនផងបំណងប្រាថ្នានូវសម្បត្តិណាពូនណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខានឡើយឧត្តមង្គលញាវន្តេអង្គាតេប្រាំសុំវរតមង្គលទេយុកាលិតោទុសំមុនទុខេមត្រូតំមេមានវុត្តមង្គលញាវន្តេអង្គធម្មញ្ញចតុវិក្រមវរមធម្មីយុកាលិតោទុសំធម្មុខេមត្រូតំមេមានវុត្តមង្គលញាវន្តេអង្គសង្ឃ
ញ្ញតុវិធោតមានសង្ឃេយុកម្មិកោទោសោសង្ឃោកម្មតុតំមេមេអាយជាខ្ញុំសាងសំអាតសំអាងអំកាយវាចាសំសុខសោភីរួយពីទុក្ខាឆ្លងដល់ត្រង់ហាពូលគឺអ្នកពៀនគ្រប់ជាន់គ្រប់ជាកុំឲ្យខ្ញុំគ្លាពីសារនឹងទៀនកំណត់ខ្ញុំកែកំណត់ខ្ញុំមានអ្នកផលជាស្ពានដល់តាមថ្លៃថ្លាសូមជូនអ្នកផលខ្ញុំពួរទៅដល់មេត្តាបិតាគុណគ្រូអបជាជាចាគុណញាតិកា7សន្តានជីដូនជីតាទួនៅក្តីណាលោកម្ចាស់ចែកឋានសូមជូនអ្នកផលកុសលកាន់កាន់សូមសុខសែនសានដល់ឋានផុតទុក្ខសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគពៀរព្រមទាំងជាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានកុំធ្វើទៀនសាលាវិនិយកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាអមរៀនសោធរអាចតនសាសនាព្រះទ្រង់ញៀនបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសេចក្ដីសានលះបង់បានចាក់មុនតលយ៉ាងកេញជ័យកុសលកម្មងរាតាព្រះកិរិយាមេមេកាយេអ្នកវាចាមេនសាទិតតេសុខតាំងកតាំងយេសាតាសញ្ញីណោអន្តយេចាសាតាអសញ្ញីណោកតាំងបញ្ញាបលំវៃហំសាទេភិតិប្រវន្តទេតាំងកតាំងសវិតិតាំងតំណាំងបញ្ញាបលំវៃយេយេយតាធនជាមន្តទេវាកំថានិវេតយំសាទេលោកំហេយេសត្តាជីវន្តាអរហេតុកាមេរុញ្ញំបុជាណំសាពេដល់ផំទុំមេចិត្តសាតិកុសលឯណាតៃជីកានឹងក៏ទៅមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបំខាត់នាំសັດឲ្យជាប់ចិត្តថាតែនីថាធំតំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំប្រទាំងសត្វថាសញ្ញាសូមបានចំណែកបំដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរច្នាចាត់ចែងការគួសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្រឹងអាចដំណឹងយ៉ាងនេះថាអ្នកជន់នៅឯនឹងស្រីឬក្រុមបានជ្រះថ្លាក៏សាងបញ្ជេរយៈវត្ថុជាផ្លូវឆែកឆាយហើយគេអត់ទឹកហ
ផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទន់កាយទទួលយកសັບលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៃអាហារទៅរួមបាន